ដោយឡែកអង្គការជាតិនិងអន្តរជាតិចំនួន 40 បានធ្វើសន្និសីទតស៊ូមតិថ្នាក់ជាតិលើកទី 9 ដើម្បីពង្រឹងការអនុវត្តច្បាប់លើការគ្រប់គ្រងដីធ្លី នៅក្នុងឆ្នាំ 2015 នេះវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជា បានធ្វើការសម្របសម្រួលគ្នាជាមួយសមាជិកគណៈកម្មការរៀបចំចំនួន 40 អង្គការជាតិនិងអន្តរជាតិ ដើម្បីរៀបចំនៅសន្និសីទតស៊ូមតិថ្នាក់ជាតិលើកទី 9 ក្រមប្រធានបទធ្វើការរួមគ្នាដើម្បីលើកកម្ពស់គណនេយ្យភាពសង្គមលើការអភិបាលកិច្ចដីធ្លីនិងធនធានធម្មជាតិនៅកម្ពុជា ចាប់ពីព្រឹកថ្ងៃទី 3 ខែវិច្ឆិកាឆ្នាំ 2015 នៅភោជនីយដ្ឋានទន្លេបាសាក់ 2 កម្មវិធីនេះមានអ្នកចូលរួមប្រមាណជា 330 នាក់មកពីព្រឹទ្ធសភារដ្ឋសភារដ្ឋាភិបាលដៃគូអភិវឌ្ឍទូតសមាជិកបណ្ដាញអង្គការសង្គមស៊ីវិលសំខាន់ៗ និងបណ្ដាដៃគូទាំងថ្នាក់ជាតិនិងខេត្តអ្នកតំណាងសមាគមនិស្សិតនិងសាស្ត្រាចារ្យក្នុងគោលបំណងសំខាន់ដើម្បីធ្វើឲ្យប្រសើរឡើងនូវក្របខណ្ឌច្បាប់និងពង្រឹងការអនុវត្តច្បាប់លើការគ្រប់គ្រងដីធ្លីនិងធនធានធម្មជាតិដើម្បីរួមចំណែកលើកកម្ពស់យុត្តិធម៌សង្គម